ងាយមកងាយយ៉ាខ្ញុំចុះសម្រងគ្នាសោះជួគ្នារហូតដូចយល់ចិត្តមិនចេះលោកអើយលោកយល់ចិត្តអាមិញក្រឹមម្សិលមិញនឹងទុំឃើញគេហ្នឹងណោះកញ្ញាជ្រះទឹះទៀតក្រឹមអើយជួយក្រឹមជួយស្អីទេបើមិនជួយមិនបាច់ក៏បានដែរខ្ញុំទៅខ្លួនឯងក៏បានដែរព្រោះអាទឹះអាម៉ានពីតនីណាចាក់ជីវិតទេតាំងស្លាប់ក៏លឺថាបោកខ្លួនឯងងាប់ហ្មងតែព្រះអើយព្រះតំផងក្បាលទូកក្បាលយកyou